គណនីរបស់ជ្រុងអាសេនិងសេអេអត់ខ្ញុំហាក់មិនស្រួលទេដោយសារតែវាជាគប់អញ្ចឹងគប់អញ្ចឹងផ្នែកនីមួយនីមួយរបស់គប់ហ្នឹងឬក៏ផ្ទៃរបស់គប់ហ្នឹងវាជាការ៉េអញ្ចឹងហ៎ពួកអីគប់វាគប់ឡើងឲ្យការ៉េប៉ុនគ្នាចំនួនបាន6ហ៎បាទអញ្ចឹងAC ហ្នឹងវាជាអង្កត់ទ្រូងរបស់ការ៉េខាងក្រោមអញ្ចឹងយើងអាចរកបានតាមរយៈទស្សនវិទ្យាពីតកើអញ្ចឹងហ៎បាទតោះអញ្ចឹងBC ស្មើនឹង BC 12ដែរអត់ BC ស្មើ12 12សង់ទីម៉ែត្រអញ្ចឹងគេបានបសេមក AC លើជាការ៉េស្មើ12ការ៉េបូកនឹង12ការ៉េអញ្ចឹងខ្ញុំអាចទៅសេថា2គុណនឹង12ការ៉េចេះមកទៅបានណាតែដល់សារតែ AC វាជាប្រវែងជ្រុងវាធំជាង0អញ្ចឹងខ្ញុំទីរក AC ស្មើនឹងឫការ៉េនៃ2គុណនឹង12ការ៉េចេញបានមិនអូនចេញបាន12សល់2អញ្ចឹងសង់ទីទីម៉ែត្រតឃើញមួយនៅសល់នៅសល់ CE សេអឺក៏យើងរកបានសេអឺនេះយើងភ្ជាប់ចេះមកវាជាអង្កត់ទ្រូងរបស់គូបហើយដោយសារតែយើងរកអាសេឃើញហើយអាអឺយើងស្គាល់អាអឺស្មើ12អញ្ចឹងហ៎អញ្ចឹងហ៎បាទអញ្ចឹងសេអឺអ៊ីប៉ូដែរអីប៉ូអញ្ចឹងសេអឺអ៊ីប៉ូយើងអនុវត្តតាមសិបត្តិពីតកើយមានអឺសេលើអសេអឺលើជាការ៉េស្មើនឹងមកជាមួយនឹង12ឬ2ការ៉េបូកជាមួយនឹង12ការ៉េថាបានបាទអញ្ចឹងស្មើមែនស្មើនឹង100 3ដងគុណនឹង12ការ៉េថាបានបាទកាត់កាត់ត្មងណាព្រោះអីអា AC អា AC លើជាការ៉េវាមិនស្មើ2ឬ2គុណនឹង12ការ៉េអញ្ចឹងឯងបាទដោយសារតែ CE វាជាប្រវែងជ្រុងយ៉ាងប្រវែងជ្រុងវាត្រូវតែធំជាង0អញ្ចឹងយើងទាញបាន CE ស្មើនឹងឬការ៉េនៃ3គុណនឹង12ការ៉េចេញបានមែនចេញបាន12 13សង់ទីទីម៉ែត្រโอเคចឹងចំពោះលំហាត់ហ្នឹងមិនដែរទៅរួចហើយគួរជួយ